មេកុំតន់អាចចូលកំពុងមានរឿងណែអាយ៉ាមានរឿងអីហ្នឹងមេទៅមកពីក្រៅក្តៅមិនមកចូលណា បើមេចង់ដឹងមកតាមខ្ញុំមក មេចង់ដឹងតាក្នុងហាងមានរឿងមិនមេមិនចង់ដឹងតោះចូល ណែអូនមិនអីតបានរបស់យើង brand TGN នេះបានដឹកឲ្យភ្ញៀវហ្នឹងណាណែអូនណែប្រញាប់ដល់ភ្ញៀវតិចទៅព្រោះគេប្រញាប់អឺកុំឲ្យខកខានពេលហ្នឹងការងារយើងវាចឹង ណែបងរបស់បងកំងនេះបានអញ្ជើញផឹក ណែជប់សិនមើលហ្នឹងរបៀបទទួលភ្ញៀវរបស់យើងមែនណា ហ្នឹងហើយខិនលោកឯងនេះកំងអីយកមកផឹកអីខ្ញុំយកឲ្យផឹកអីតាមិនក៏មិនផឹកទៅតវាយជាមួយខ្ញុំទៀត មីឯងឃើញអត់អញ្ចឹងបើខ្ញុំអត់ចង់ឲ្យមីឯងចូលបុគ្គលិកមីឯងរើសចូលមកថ្មីនិយាយលយមួយភ្ញៀវ អត់អីទេអាហ្នឹងទោះមានអ្នកចាត់ការ ឈប់ឈប់នេះយើងចាំមើលបន្តទៀតគាត់មិន ខ្ញុំដឹងថាលោកឯងនេះយកអាហ្នឹងមកត្រូវហើយតែសំខាន់សម្ដីលោកឯងនេះណាវាអន់ពេកណាខ្ញុំជាភ្ញៀវនៅហ្នឹងយូរហើយខ្ញុំមកហ្នឹងយូរហើយណាតែខ្ញុំមិនដែលជួបបុគ្គលិកប្រភេទលោកឯងចឹងទេលោកឯងទៅចូលធ្វើការមែន ត្រូវអីខ្ញុំទំចូលធ្វើការទំចូលបាន2 3ថ្ងៃទេមិនខ្ញុំមិនដែលឃើញលោកឯងមកទេមករាល់ថ្ងៃទេគេមកយូរគេខ្ញុំមិនដែលឃើញផងហ្នឹងខ្ញុំយកឲ្យផឹកសំណាងហើយ សម្ដីចឹងសោះបាននៅតែកាជះគេហ្នឹងតែតែចូលធ្វើការសោះសម្ដីនឹងឆ្លើយនេះបើមើលឲ្យនៅវិញដេញក្បាលឲ្យចោលផង អូមេមែនមេខ្ញុំអត់នៅទេមេខ្ញុំទៅក្រៅបាត់ហើយបើមេនៅក៏ខ្ញុំមិនហ៊ានធ្វើអញ្ចឹងដែរអើយបាយគួរយល់ទេខ្ញុំតែធ្វើការមួយថ្ងៃហត់ចង់ងាប់នេះខ្ញុំអត់មានពេលណាពេលវេលាណាទៅគប់ចិត្តមួយលោកឯងទេខ្ញុំយកឲ្យផឹកសំណាងហើយអញ្ចឹងអញ្ជើញផឹកទៅ អានេះចរិតថោកមែនណាជះគេចឹងមែន ឥឡូវមេទៅសួរនាំមេឲ្យច្បាស់ទៅមិនបានវាធ្វើអញ្ចឹងដាក់ភ្ញៀវ ឈប់សិនមេប្រហែលទៅយើងចាំមើលគាត់បន្តទៀតព្រោះយើងចង់ដឹងថាគាត់ធ្វើអញ្ចឹងដាក់ភ្ញៀវប្រហែលនេះអី ហ្នឹងហើយចាំមើលសិនញ៉ា អូនម្នាក់បងកំងកាហ្វេទីបាទ បាយចង់កំងអីគេអញ្ជើញកំងមកបងខ្ញុំមិនមានពេលនិយាយជាមួយបាយច្រើនទេ អូនអូនឯងបុគ្គលិកធ្វើការនឹងមែនហើយសំដីអូនឯងក៏សម្បើមឯអូនណាបងមកផឹកឲ្យលុយមិនមែនមកសុំទេណា ខ្ញុំដឹងថាបាយមកផឹកឲ្យលុយតើបើបាយមកផឹកអត់ឲ្យលុយស្នាខ្ញុំឲ្យចូលហាងមែនព្រោះតែផឹកឲ្យលុយហ្នឹងមកខ្ញុំនិយាយចឹងនេះការងារខ្ញុំធ្វើច្រើនខ្ញុំហត់អញ្ចឹងខ្ញុំត្រូវការនិយាយខ្លះហើយឥឡូវបាយចង់ផឹកអីគេបាយកំងមកខ្ញុំទៅយកឲ្យ ហីបងដែលអត់ចិត្តសោះនេះឆ្ងល់ណាស់តកែអូនឯងចេះរើសបុគ្គលិកប្រភេទប្រភេទឯងចូលធ្វើការដែរនេះសំដីមើងងាយភ្ញៀវអញ្ចឹង មេម៉ែឃើញអត់នេះនិយាយជាមួយនឹងភ្ញៀវម្នាក់ទៀតហើយគាត់និយាយមកអត់ដែលដឹងក្បាលដឹងកតុយទេ ចឹងតើបានភ្ញៀវយើងចេះតែបាត់ហើយដើរគេចពីហាងយើងដោយសារចរិតអាហ្នឹងថោកហ្នឹងតា បងខ្ញុំសួរតែបាយឥឡូវបាយចង់កំងឲ្យគេផឹកនេះឲ្យលឿនលឿនមកខ្ញុំប្រញាប់មិនក៏បាយមកអង្គុយលេងអញ្ចឹងបើបាយអត់កំងទេបើមកអង្គុយលេងចេញពីហាងខ្ញុំទៅខ្ញុំគ្មានហាងណាឲ្យបាយមកអង្គុយលេងអត់កំងអីចឹងទេ បងចង់កំងហើយប៉ុន្តែគ្រាន់តែស្ដាប់សំដីអូនឯងមកដូចជាអស់អារម្មណ៍កំងហ្មងហើយសំដីដូចគ្មានអ្នកចេះដឹងអីទេដូចពួកបាត់ផ្សារហើយ បាត់ផ្សារមិនបងបាយនិយាយឲ្យចេះគិតផងបើបាយអត់ពេញចិត្តទេបាយចេញពីហាងខ្ញុំទៅទៅជើញខ្ញុំអត់មានទទួលភ្ញៀវបាយបងឯងចឹងទេទៅងើបទៅ ទៅក៏បានដែរមកផឹកកាហ្វេរួចមកសុំទៀននេះអាចអី មិនចង់បញ្ជាខ្ញុំងាប់ហ៎ខោខោអាវអាវមកផឹកកាហ្វេ ឃើញអត់មេអស់ភ្ញៀវមួយទៀតហើយនេះដោយសារតែគាត់ធ្វើអាចរិតបាត់ផ្សារអញ្ចឹងនិយាយមិនដែលចេះដឹងអីទេ អត់អីទេចាំមេចាត់ការជាមួយអាហ្នឹងតោះទៅវិញសិនណាមក អូមេមេចេញមកនៅពីកាលមេអត់ប្រាប់ខ្ញុំខ្ញុំអត់ដឹងលុយលុយគេមេលុយលុយធីបខ្ញុំហ៎ លុយធីបឯងសមត្ថភាពឯងចង់បានលុយធីបទៀតទេលុយនេះគឺលុយប្រាក់ខែដែលអញត្រូវដេញក្បាលឯងចេញពីកន្លែងនេះ មេចូលចិត្តនិយាយលេងហ៎មេមិនបានមេចង់ដេញខ្ញុំចេញហើយប្រាក់ខែខ្ញុំមិនមែនប៉ុណ្ណឹងណាប្រាក់ខែខ្ញុំ3សន្លឹកទៅមេឲ្យខ្ញុំមួយសន្លឹកមិនសមមេ អញដឹងប្រាក់ខែ3សន្លឹកប៉ុន្តែឯងសំបានលុយប៉ុណ្ណឹងព្រោះឯងសំដីឆ្លើយដាក់ភ្ញៀវរហូតដល់ទីនេះមានភ្ញៀវឥឡូវអត់ភ្ញៀវ អាហ្នឹងដោយសារអីដោយសារតែឯង មេមេឯងមានរឿងអីច្រឡំជាមួយខ្ញុំទេខ្ញុំធ្វើការល្អតាហើយភ្ញៀវខ្ញុំរាក់ទាក់ធម្មតាទេមេអាចារ្យហើយពិតទួយប្រាប់មេនេះបានមានម្ដេចបងចេញពីឡៃការងារហ្នឹង ណែបងខ្ញុំអត់មានបាននិយាយអីប្រាប់មេទេរឿងដែលមេនិយាយវាសិនជាការពិតបងឯងធ្វើអីបងឯងគួរតែដឹងខ្លួនឯងហី អូនពួកយើងធ្វើការដូចតែគ្នាណាអូនបងរាក់ទាក់ភ្ញៀវធម្មតាបងនិយាយជាមួយភ្ញៀវធម្មតាទេមិនបានមេមកត្រូវដេញបងចេញបងឯងមិនចាក់រុកមេក៏គាត់មិនមកដេញបងចេញដែរ ណែឯងមិនបាច់បកស្រាយទេលុយនេះបើឯងមិនយកទេអញដកទុកវិញ ហ្នឹងហើយបងបងឯងធ្វើអីបងឯងគួរតែដឹងភ្ញៀវមួយណាក៏ដោយពេលដែលមកបងឯងទទួលគេមិនដែលមានសម្ដីផ្អែមទេបងឯងនិយាយអាក្រក់គំរោះគំរើយដាក់គេសួរដូចគេនេះកាជះហើយគេសុំបងឯងអញ្ចឹងគេយកលុយមកឲ្យយើងហ៎បងបងឯងគួរណាស់តែចេះគោរពគេចេះឲ្យលំទោដាក់គេតែបងវិញធ្វើជារកោងកាចសួរភ្ញៀវសិតតែផឹកអីមកធ្វើអីអាវរោករ៉ាបងឯងគិតមើលទៅថាសម្ដីបងឯងនិយាយមួយភ្ញៀវវាសមអត់ អូអញ្ចឹងរឿងទាំងអស់គឺអ្នកឯងជាអ្នកប្រាប់មេមែនរៀបរាប់បានល្អណាតាំងពីដេញភ្ញៀវតាំងពីសម្ដីចិត្តទៅហៅភ្ញៀវផឹកអីផឹកនោះចាំបានល្អណាអត់ឯងលួចមើលបងមែនបានឯងដឹង ខ្ញុំអត់បានលួចមើលទេតើអ្វីដែលបងធ្វើខ្ញុំបានឃើញផ្ទាល់នឹងភ្នែកមេក៏គាត់ឃើញដែរអាកំបាំងគ្មាននៅលើលោកទេបងហើយមួយទៀតហាងយើងប៉ុណ្ណឹងបងឯងគិតថាធ្វើអីគេមិនដឹងមែន ឯងបាញ់និយាយច្រើនទេឯងចង់ដើរចេញខ្លួនឯងឬក៏អញឲ្យគេអូសក្បាលចេញហ៎ មិនចាំបាច់រៀបរាប់ដល់អាយ៉ាឆ្លើយឆ្លងឯមេឯកូននេះខ្ញុំចាញ់ក៏បានដែរឲ្យលុយមក ទៅធ្វើការវិញចុះ ចា។